OK អញ្ចឹងអ្នកទាំងអស់គ្នាស្មានជាស្គាល់ Honor ហើយហើយគេក៏បានចេញទូរស័ព្ទដៃ surprise មួយដែរគឺ Honor GT ដែលជាទូរស័ព្ទដៃ budget របស់គេតម្លៃត្រឹមតែក្រោម300ដុល្លារដែលគេប្រកាសដាក់លក់នៅប្រទេសចិនហ្នឹងវាដាក់ spec មកល្អមែនតើគឺបំពាក់ chip Snapdragon 8 Gen 3អេក្រង់ AMOLED 120 Hz ហើយដាក់កាមេរ៉ាមកគូឲ្យយើងប្រើប្រាស់ទៀតហើយថ្ម5300 mAh ចំណែកកម្លាំងសាក100 W ថែមទៀតក្នុងកញ្ចប់ spec ប៉ុណ្នេះហើយនឹងតម្លៃ300ដុល្លារគឺវាពិតជាកក្រើកមែនទែនហើយយើងមិននឹកស្មានថា Honor ធ្វើរឿងបែបនេះទេតែឥឡូវនេះអ្វីដែលយើងមិននឹកស្មានថែមទៀតនោះគឺគេបានចេញស៊េរី Pro មកពីលើមកតង់ទៀតតម្លៃថ្លៃជាងមុនក៏ប៉ុន្តែការញាត់គ្រឿងម៉ាស៊ីនចូលមកបន្ថែមគឺខ្ញុំគិតថាវាស័ក្តិសមនឹងតម្លៃមែនទែនអញ្ចឹងគេដាក់មកវិញមានអីខ្លះរូបរាងថ្មីអ្នកទាំងអស់គ្នាកាមេរ៉ាគឺគេ add ថែមមួយគ្រាប់ទៀតថែម telephoto ហើយ50 megapixel ទាំង3 lens តែម្ដងហើយជាមួយនឹង front camera របស់វាគឺ50 megapixel មួយគ្រាប់ទៀតអ្វីដែលខ្ញុំ surprise ជាងគេគឺកម្លាំងថ្មគឺរហូតដល់7200 mAh អ្នកទាំងអស់គ្នាកម្លាំងសាកទោះបីតិចជាងឆ្នាំមុនបន្តិច90 W នៅតែជាកម្លាំងសាកមួយដែលយើងអាចទទួលយកបានដែលធ្វើការសាកថ្ម7200 mAh នេះចូលទៅវិញ50%ប្រើប្រាស់រយៈពេលត្រឹមតែ15នាទីតែប៉ុណ្ណោះហើយអាវក្រោះការពារទឹកគឺគេបំពាក់មកពេញលេញទៀតលើកនេះគឺមិនមែន IP65 ដូចលើកមុនទេគឺ IP68/IP69 អញ្ចឹងអ្នកនរគ្នាអាចយកទៅបានគ្រប់ទីកន្លែងការពារទាំងទឹកទាំងដីមិនមែនជាបញ្ហាទេហើយគេវាយផ្លាក់តម្លៃមកវិញប្រហែលជា540ដុល្លារបើសិនជាមកដល់ស្រុកខ្មែរយើងហើយវាមានតម្លៃប្រហាក់ប្រហែល580ដុល្លារឬក៏គៀកទៅនឹង600ដុល្លារខ្ញុំគិតថាវានៅតែជាទូរស័ព្ទដៃដ៏ល្អមួយក្នុងកញ្ចប់តម្លៃប៉ុណ្ណេះហើយបំពាក់ spec កប់ក្នុងពេលបច្ចុប្បន្នអញ្ចឹងបើសិនជាចង់បានវីដេអូបែបនេះបន្តទៅទៀតកុំភ្លេចចុច follow ទាំងអស់គ្នាផង។